ចានិងខ្ញុំសូមអនុញ្ញាតគោរពនិងជម្រាបសួរបងប្អូនប្រិមិត្តដែលចូលមកកាន់ការផ្សាយរបស់នាងខ្ញុំហើយក៏សូមអរគុណសម្រាប់ការគាំទ្រការចាស់ស្រឡាញ់រូបនាងខ្ញុំដោយ Subscribe និងទស្សនានៅវីដេអូរបស់នាងខ្ញុំផងដែរបងប្អូនគឺជាកម្លាំងចិត្តដែលជំរុញឲ្យនាងខ្ញុំបន្តនៅធ្វើវីដេអូថ្មីៗចែកជូនបងប្អូនដើម្បីកំសាន្តអារម្មណ៍ចាស់ជាប្រចាំថ្ងៃផងដែរចឹងថ្ងៃនេះនាងខ្ញុំសូមពំនាំព័ត៌មានថ្មីមួយទាក់ទងនឹងចាស់ចាសសិល្បករមួយរូបគឺលោកសេងមង្គលហើយបងប្អូនប្រកាសជាជ្រាបច្បាស់ហើយថាលោកសេងមង្គលគឺជាតារាមួយរូបដែលមានប្រជាប្រិយភាពខ្លាំងចាសលោកគឺជាអ្នកសម្ដែងចាសជាពិធីករផងដែរហើយថ្មីថ្មីនេះគឺចាសលោកតែងតែចេញទៅធ្វើការចាសសម្ដែងថតរឿងផងដែរតើតើនឹងការសម្ដែងថតរឿងថ្ងៃនេះផងដែរនេះខ្ញុំសូមចែករំលែកនៅទឹកចិត្តសប្បុរសចាសការធ្វើបុណ្យសាងកុសលរបស់លោកសេងមង្គលអញ្ចឹងចង់ដឹងថាតើព័ត៌មានលម្អិតយ៉ាងណាសូមបងប្អូនទៅតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាចាសដោយយោងតាម Facebook របស់លោកសេងមង្គលបានបង្ហោះថាដល់ថ្ងៃនេះត្រូវទៅបំពេញការងារនៅខេត្តសៀមរាបជាបន្តហើយក៏បានជិះកាត់តំបន់ដាច់ត្រយ៉ាមួយកន្លែងនៅតំបន់ព្រៃស្អាតដែលណាស់ដែលតំបន់នេះពុំមាននរណាលក់ជាតយទានអ្វីដូច្នេះខ្ញុំគ្មានអ្វីប្រគេនក្រៅពីបច្ច័យទេករណីអរគុណព្រះគុណលោកប្អូនដែលបានថតរូបឲ្យបញ្ជាក់ដោះម៉ាស់តែពេលថតរូបមួយផ្លែតនឹងទេចាឲ្យលោកក៏បានរៀបរាប់ទៀតថាខ្ញុំជឿលើកុសលផលបុណ្យសូមជូនបុណ្យទាំងអស់គ្នាបងប្អូនអឡូនសេងមង្គលចាអរគុណណាបងប្អូនប្រិយមិត្តនេះគឺជាព័ត៌មានថ្មីមួយរបស់តារាចាដល់វាជាប្រិយភាពរបស់យើងដែលលោកថ្ងៃនេះគឺលោកបានចាធ្វើចាបុណ្យមួយយ៉ាងអស្ចារ្យសម្រាប់ព្រះសង្ឃចាដែលបានបាតហើយដោយសារតំបន់នោះដាច់សយ៉ាពេកអញ្ចឹងហើយក៏អត់មានអ្វីត្រៀមទេគឺលោកសេងមង្គលគាត់បានប្រគេនចាបច្ច័យនឹងផ្ទាល់តែម្ដងជាអរគុណណាស់សម្រាប់ការគាំទ្រនេះសូមបញ្ជាក់ឃើញថាលោកតារាចាស់ប្រុសរូបនេះពិតជាមានប្រជាប្រិយភាពហើយឯជីវិតនៅក្រៅវិញក៏ចាស់គួរឲ្យស្រឡាញ់ចាស់បងប្អូនគួរឲ្យរាក់ទាក់រាប់អានចាស់ចេះសាងកុសលផលបុណ្យផងដែរស្គាល់បុណ្យស្គាល់បាបអញ្ចឹងអរគុណណាស់បងប្អូនដែលខំចំណាយពេលតាមដានហើយនេះខ្ញុំសូមបញ្ចប់ត្រឹមនេះបើសិនជាមានកំហុសខុសឆ្គងដោយប្រការណាមួយសូមមេត្តាខន្តីអភ័យទោសពីសំណាក់នាងខ្ញុំផងពេលនេះនាងខ្ញុំគោរពនិងជម្រាបលាជួបនាងខ្ញុំនៅវីដេអូក្រោយ